េញទម្រង់ពីរនេះអាចខ្វែងគឺបានដែរហើយខ្ញុំដូរ style របស់វាទៅ color របស់វានេះគេស្ដាចឹងយើងទៅដូរ color កន្លែង format វិញនេះកន្លែងសហើយនេះកន្លែងក្រោមរបស់យើងចឹងដូរវិញអូខេយើងចង់បានពណ៌ release អានធម្មតាយើងអាចនិយាយថាញុំវៃអត់បាត់មួយចឹងនិយាយថាញុំវៃពីកាត chúng ta mình dựng ảnh group chúng ta sẽ add view của thang bàn chúng ta sẽ đăng ký đồng ý add đồng nông smart art dựng cho tôi cần design để dựng này mà tổng một tiết dựng cho tôi cần add set bị lên ở khăn chuối hay cho dựng viên mà dựng biết là add set add set bị lên chúng ta dựng before mà dựng này chẳng dựng một tiền chúng ta cái này bởi sân này dựng trong lưu viên nó khăn cơ bản chính là đồ tiền này nhầm trong nếu như ảnh đồ mà chính cái này nhé tại nhầm một tháng bị bì tiết chính cái cạn đường khổ về nhé យើងចំណុចមួយទៀតយើងនឹងកាត់ចំណុចនៅ smart កាលណាយើងចុចចាក់ឃើញជាងយើងអានវាអញ្ចឹងនៅអនុចុចលើសញ្ញាព្រួញមកហើយយើងអាចវាទៅកន្លែងនេះបានវានឹងចេញជាជាងទៀតដែរជាងតុងមិនទៀតខ្មែរចឹងបើយើងចង់បន្ថែមបន្ទប់នេះគឺយើងថែមបានហើយហើយយើង enter មកវានឹងចេញឲ្យយើងនៅក្នុងនេះយើងស្រួលជាងនេះគេ add ចឹងឡើយនេះចឹងគ្រាន់តែ enter វាវាទៀតហើយចង់បានបន្ទប់ពីចន្ទងចឹងយើង enter វាមកវានឹងចេញបន្ទប់ពីចន្ទងនេះហើយអញ្ចឹងពេញវ័យទៀត
ៀតយើងចូលទៅកាន់សំតរាងយើងចឹងសំតរាងយើងនេះចូលទៅកាន់ insert ដែរតំទីយកពាក្យ table នៅក្នុង table នេះគឺមិនខុសអីពី word excel powerpoint និង powerpoint នេះទេអញ្ចឹងយើងអាចនៅក្នុងតារាងរបស់យើងនេះមានត្រឹម8ជួរដេក8ជួរឈរ8តែបើយើងចង់ថែមយើងអាចថែមបាននៅក្នុង insert table នេះអញ្ចឹង column សម្រាប់ជួរឈរ row សម្រាប់ជួរដេកឧទាហរណ៍ដាក់ជួរដេក3ជំនួសអស់នេះទៅវាយលេខស្កល់បានវាឲ្យ3បន្តទៀតខ្ញុំដាក់ជួរដេក4ហើយអូខេនេះវាចេញតារាងយើងមើលមកអូខេជាប្រភេទតារាងរបស់វាជាប្រភេទតារាងពណ៌ជា color វាមាន title សម្រាប់យើង color យើងបានចឹងយើងអាចដូរ color ក៏បានដែរចឹងអាចចង់ change color ឬក៏ដាក់ color ក៏បាននេះគឺវាចេញស្អាតចឹងហើយយើង color វិញនេះ edit តទៅមួយជាមួយបន្ទាត់របស់យើងនេះវាបកឲ្យវានេះកន្លែង area search សម្រាប់ loop ចឹងកាន់តែឬក៏ loop ផ្នែកណាមួយដែលយើងចង់បានទៅមួយទៀតក្នុងការបន្ថែមយើងនេះក្នុងនៅក្នុង PowerPoint គឺងាយស្រួលក្នុងការថែមតារាងវាអត់ពិបាកទេដើម្បីនឹងការថែមតារាងអ្នកនរគាត់នឹងចូលទៅកាន់ layout របស់យើងនេះតោះមួយទៀតយើងក្លិកមើលនៅខាងឆ្វេងវាមាន view grab one insert above នេះសម្រាប់បន្ថែមនៅខាងលើឧទាហរណ៍នេះកន្លែងនេះបាញ់មួយដើម្បីយើងសុខហើយយើងចង់ insert វានៅពីលើនេះមកមួយទៀតអញ្ចឹងយើងចុចលើវាមកវាលូតរ៉ែហើយយើងមួយទៀតនេះ insert នេះ